អោខំតាសានជួបព្រំដែនថៃជាប់ជួស្វាយព្រៃខ្សែភ្នំមួយរយអូត្រាងអូដារុក្ខាដោះឡយស្វាយជ្រុំអូណាជ័យស្រីក្តិចញាបងអរគុំតាសានព្រំដែនជីវិតប្រវត្តិដិនកំណាស្នៃស្នងកណ្ដាលវិទេជីតងអន្តងគូគប់ស្នាយសែនមនោរម្យភូមិអូកគី182ខ្ញុំច្រៀងរៀបរាប់រឿងរ៉ាវមហាជនតំបន់ពីតាសែនមានហួមជាប់ព្រំដែនថៃជាប់ព្រំដែនថៃ